្ងរទុំបែងដងយំនឹកមនុស្សម្នាក់ខ្យល់ត្រជាក់ស្លឹកជើធ្លាក់រែងឯកាចង់ដឹងថាពេលនេះស្នេហ៍ស្នងនៅទីណាតើជីវ៉ាសង្សាំបាយឬអត់ស្នេហ៍កាលណាគូណាយើងបែកគ្នាស្រលាញ់គ្នាតែយើងចិត្តក្នុងរៀងខ្លួនខំមិនខ្ជិលសំពុះមិនចេះទ្រឬលួងជាខ្លួននៅពេលនេះក៏អង្គហើមកទល់ពេលនេះមានអ្នកថ្មីឬនៅតើវាបើចង់ត្រូវគ្នាវិញដែរទេបើអូនមិនមានអ្នកណាវើវិញមកនេះមេយើងបង្អោនឲ្យគ្នាទៅវិញទៅមកMotor Bill
តែយើងចិត្តខ្លាំងរៀងខ្លួនខំមិនខ្ចីសុំទោសមិនចេះទ្រឬលួនញាក់ខ្លួននៅពេលនេះពួកអង្គហើយនឹងណាវិលវិញមកមានវិញយើងអង្អោនឲ្យគ្នាទៅវិញទៅមកមកទល់វិញមានអ្នកថ្មីឬនៅតាវិលបើចង់ត្រូវគ្នាវិញដែរទេបងចង់ខ្លាំងនឹងក៏យ៉ាងចង់រួមក្បែរមានវិញគ្មានអូនមកពីបាក់ដោដងវិលវិញមកមានមេយើងបានអោនឲ្យគ្នាទៅវិញទៅមកមើលវាលីមានលាថ្មីទៅតាវាលបើចង់ទៅគ្នាវិញដែរទេមកចង់ខ្លាំងនឹងក៏យ៉ាងចង់រួមក្បែរមានមេមានអូនបងពីបាដោដងហើយគ្មានអូនបងពីបាដោដងជាងស្លឹងជើធ្លៀងរែងឯកាចង់ដឹងថាពេលនេះស្នេហ៍ស្នងនៅទីណា